Do you know how to telling the time? តើអ្នកដឹងពីរបៀបប្រាប់ម៉ោងឬពេលវេលាឬទេ Do you often ask for the time from other people? ជារឿយៗតើអ្នកសួរម៉ោងពីនរណាម្នាក់ឬទេ If anyone asks you for the time, how do you tell them? ចុះបើគេសួរម៉ោងអ្នកវិញតើអ្នកនឹងឆ្លើយបែបណាជាភាសាអង់គ្លេស ហើយវីដេអូនេះនឹងធ្វើឲ្យអ្នកអាចសួរនិងឆ្លើយបានយ៉ាងត្រឹមត្រូវអំពីម៉ោងឬពេលវេលាសួស្តីអ្នកទាំងអស់គ្នាពីវីដេអូមួយនេះបើអ្នកមិនទាន់ចុច Subscribe និងរូបកណ្ដឹងទេសូមអ្នកធ្វើវាឥឡូវនេះដើម្បីទទួលវីដេអូថ្មីក្រោយៗទៀតយើងដឹងហើយថាក្នុងមួយថ្ងៃមានរយៈពេល24ម៉ោងហើយមួយម៉ោងមានរយៈពេល60នាទីត្រនិចមួយដែលមានពណ៌ខ្មៅនិងមានប្រវែងវែងគឺជាត្រនិចដែលចង្អុលបង្ហាញអំពីនាទីចំណែកឯត្រនិចមួយទៀតមានពណ៌ក្រហមនិងមានប្រវែងខ្លីគឺជាត្រនិចចង្អុលបង្ហាញអំពីម៉ោងនៅក្នុងភាសាអង់គ្លេសការប្រាប់អំពីម៉ោងមានពាក្យសំខាន់ៗ3គឺ o'clock, past និងពាក្យ to ហើយយើងតែងនិយាយថា to ខ្វះ past លើយើងមើលនៅពេលម៉ោងណាមួយដែលមាននាទីស្មើនឹង0យើងហៅថា it's o'clock នៅពេលវាដើរដល់5នាទីហៅថា it's 5 past 10នាទី it's 10 past 15នាទី it's quarter past 20នាទី it's 20 past 25នាទី it's 25 past ចំពោះ30នាទី it's half past ទាំងអស់នេះគឺជាផ្នែកដែលប្រើប្រាស់ជាមួយនឹង past មានន័យថាវាលើសប៉ុន្មាននាទីហើយនៅពេលដែលវាដើរដល់35នាទី it's 25 to 40នាទី it's 22 45នាទី it's quarter to 50នាទី it's 10 to 55នាទី it's 5 to មានន័យថាខ្វះប៉ុន្មាននាទីទៀតហើយកន្លែងដែលចន្លោះនោះគឺជាកន្លែងដាក់ម៉ោងឧទាហរណ៍ម៉ោង 2:00 នាទី it's 2 o'clock 2:10 នាទី it's 10 past 2 2:15 នាទី it's quarter past 2 2:30 នាទី it's half past 2 2:35 នាទី it's 25 to 3 2:45 នាទី it's quarter to 3 But there are two common ways of telling the time ប៉ុន្តែមានមធ្យោបាយពីរនៅក្នុងការប្រាប់អំពីពេលវេលាទី1យើងនិយាយម៉ោងមុនបន្ទាប់មកនិយាយនាទី hour plus minute ឧទាហរណ៍ម៉ោង 6:25 នាទីយើងនិយាយថា it's 6:25 6គឺជាម៉ោង25គឺជានាទី 6:25 ម៉ោង 6:25 នាទីម៉ោង 8:05 នាទី it's 8:05 ម៉ោង 9:11 នាទី it's 9:11 ម៉ោង 2:34 នាទី it's 2:34 របៀបនិយាយម៉ោងទី2គឺយើងនិយាយនាទីមុនបន្ទាប់មកម៉ោង minutes plus past 2 plus hour ចាប់ពី1នាទីរហូតដល់30នាទីយើងប្រើពាក្យ past ដាក់បន្ទាប់2នាទីចំពោះនាទីទី31រហូតដល់59យើងប្រើពាក្យ to ដាក់បន្ទាប់2នាទីឧទាហរណ៍ម៉ោង 2:35 នាទី it's 25 to 3 25គឺជានាទីបន្ទាប់មកពាក្យ to បន្ទាប់មក3គឺជាម៉ោង it's 25 to 3មានន័យថាខ្វះ25នាទីគឺម៉ោង3ម៉ោង 11:20 នាទី it's 20 past 11 20គឺជានាទីទី20 past បន្ទាប់មក11គឺជាម៉ោង11ម៉ោង 4:18 នាទី it's 18 past 4ម៉ោង 8:51 នាទី
It's 9 to 9 ម៉ោង 2:59 នាទី It's 1 to 3 សម្រាប់ម៉ោង 12 មានការបង្ហាញ 4 ជាភាសាអង់គ្លេសគឺ 12 o'clock ម៉ោង 12 គត់ midday ស្មើនឹង noon មានន័យថាថ្ងៃត្រង់ midnight កណ្ដាលរាត្រី AM និង PM ជាធម្មតាយើងមិនប្រើប្រាស់24ម៉ោងនៅក្នុងភាសាអង់គ្លេសនោះទេយើងប្រើប្រាស់ AM សម្រាប់ពេលព្រឹកនិង PM សម្រាប់ពេលរសៀលនិងពេលយប់ឧទាហរណ៍ 3 AM ស្មើនឹង 3 o'clock in the morning ម៉ោង 3 ព្រឹក 3 PM 3 o'clock in the afternoon ម៉ោង 3 រសៀលអរគុណអ្នកទាំងអស់គ្នាក្នុងការមើលវីដេអូមួយនេះសូមចុច like និង comment នៅខាងក្រោមដើម្បីបង្ហាញពីចំណាប់អារម្មណ៍របស់អ្នក